เคយើងសង្កេតឃើញថានៅពេល2ខែទៀតណាបាទខែ6ខែ7ក៏ទៅវានៅប្រហែលជាមិនដល់60ថ្ងៃទៀតទេការសម្ដែងមតិការសម្រេចចិត្តជ្រើសរើសរកគណៈបកនយោបាយណារកអ៊ីស្រាជននយោបាយណាដើម្បីមកគ្រប់គ្រងប្រទេសយើងក៏ដូចជាការសម្រេចចិត្តជ្រើសរើសយកគណៈបកណាដែលឲ្យឡើងមកមានតួនាទីធ្វើជាបកប្រឆាំងយើងសង្កេតមើលថាក្នុងចំណោម20គណៈបកដែលបានចូលរួមបោះឆ្នោតយើងមិនអាចសម្លឹងមើលឃើញគណៈបកណាផ្សេងក្រៅពីគណៈបករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺគណៈបកប្រជាជនកម្ពុជាឬយើងហៅកាត់ជាភាសាអង់គ្លេសថា CPP នោះដែលអាចមានសំណាងថានឹងមកឈ្នះគឺអត់មានទេអានឹងយើងនិយាយឲ្យការពិតយើងឃើញមិនយើងថាអញ្ចឹងក៏ប៉ុន្តែយើងក៏អត់ចង់ឲ្យគណៈបក CPP នេះមកគ្រប់គ្រងនគរយើងតែម្នាក់ឯងនៅក្នុងរដ្ឋសភាវាអាក្រក់មើលនិយាយត្រង់អញ្ចឹងបងក្នុងនាមយើងជាប្រជាពលរដ្ឋខ្ញុំចង់សួរប្រិយមិត្តថាតើប្រិយមិត្តយល់ដូចអង្គប្រោប្រាសយ៉ាងដែរទេចង់បានដូចអង្គប្រោប្រាសយ៉ាងដែរទេថាយើងចង់ឲ្យមានសំឡេងរបស់គណៈបកតូចតូចដតីទៀតក្រៅពី CPP ឲ្យមាននៅក្នុងរដ្ឋសភាផងឯកភាពអញ្ចឹងដែរទេបើឯកភាពអញ្ចឹងអាហ្នឹងសូមជួយខមមិនថាអូខេឯកភាពឬមួយក៏មានប្រិយមិត្តខ្លះថាអេអត់ទេចង់ឲ្យ CPP យកទាំងអស់តែម្ដង125អាសនៈអាណត្តិនេះឡើងដល់125ខ្ញុំដឹងថាកម្លាំងគ្រប់គ្រងរបស់គណៈបកកាន់អំណាចគឺស្ទុះកាន់ឡើងក្រោយពេលដែលយើងក៏មើលឃើញមន្ត្រីថ្នាក់ក្រោមមួយចំនួនអស់លោកអ្នកមានលុយអស់លោកអ្នកមានបនស័កមួយចំនួនហាក់ដូចជាក្រាតມັນចងេងចងាងជាមួយនឹងប្រជាពលរដ្ឋដោយសារតែលោកនាយករដ្ឋមន្ត្រីលោកដាក់ការគម្រាមកំហែងខ្លាំងមកលើមន្ត្រីរបស់គាត់ដូចជាដល់កម្រិតថាបើសិនជានៅតែរឹងទទឹងជាមួយនឹងបាត់បញ្ជារបស់គាត់រឹងទទឹងទៅជាមួយនឹងភារកិច្ចរបស់ខ្លួនដែលជាមន្ត្រីអាចនឹងឈានដល់កម្រិតផ្ទះកាត់ចោលនេះយោងតាមសម្ដីរបស់លោកនាយករដ្ឋមន្ត្រីអូខេអញ្ចឹងយើងសង្ឃឹមថាគណៈបក CPP ប្រកាសជាដឹកមុខច្រើនណាស់តែយើងមិនចង់ឲ្យទាំងអស់តែម្ដងអត់កើតទេយើងអត់ចង់បានទេប្រិយមិត្តក៏ខមមិនមកតាមចិត្តមានប្រិយមិត្តខ្លះបាញ់មិញគាត់ថាចង់ឲ្យ CVP យកទាំងអស់ហ្មង125វាមានអីអាចយកបានតែក៏ប៉ុន្តែវាមិនប្រកាសទេពីព្រោះឥឡូវនេះយើងឃើញចំពោះមុខមានបកមួយលេចធ្លោជាងគេសំសួរប្រិយមិត្តបន្តិចបកប្រឆាំងខ្ញុំអត់និយាយឲ្យ CPP ចង់សួរប្រិយមិត្តថាមានបកមួយណាដែលលេចធ្លោជាងគេក្រៅពី CPP ហើយដែលអាចនឹងសង្ឃឹមថាគណៈបកនោះនឹងមានសម្លេងនៅក្នុងរដ្ឋសភាដែរត
តែត្រង់ថាមានច្រើនឬតិចអាហ្នឹងអាស្រ័យទៅលើសម្លេងគ្រប់គ្រងរបស់ប្រជាពលរដ្ឋក៏ដូចជាអាស្រ័យទៅលើអ្នកដឹកនាំគណៈបកថ្មីនោះថាតើគេមានសមត្ថភាពគេមានបច្ចេកទេសគេមានល្បិចកិច្ចកលក្នុងការលេងល្បែងនយោបាយព្រោះរយៈពេលខ្លីរយៈពេលខ្លីតែ2ខែតើក្នុងរយៈពេល2ខែនេះគេអាចអូសទាញបានប្រហែលអាសនៈអូខេឥឡូវនេះខ្ញុំចង់ណាចង់ឲ្យប្រិមិត្តបានស្ដាប់ការសម្ភាសមួយការមានយោបល់មួយរបស់ខ្មែរយើងនៅសហរដ្ឋអាមេរិកគេបាននិយាយគ្នាគេជំនុំគ្នាគោលដៅរបស់ពួកគេហ្នឹងគឺដែលដឹកនាំបတ်សម្ភារហ្នឹងដោយលោកទូចវិបុលហ្នឹងណាបាទបាទអរគុណប្រិមិត្តដែលខមមិនលេខ7ហើយខមមិនដាក់ថា GDP ខ្ញុំក៏ចាប់អារម្មណ៍ឃើញប៉ះនឹងមួយដែរហើយខ្មែរប្រឆាំងដែលនៅក្រៅស្រុកគេក៏កំពុងតែចាប់អារម្មណ៍ជាមួយនឹងគណៈបកនេះផងដែរវាមានឥឡូវនេះខ្មែរប្រឆាំងនៅក្រៅស្រុកហ្នឹងវាមាននិន្នាការនយោបាយ2 3ឯណោះបែកបាក់គ្នាមកក្រុមទៅដែលគេនិយមនិយាយថាពួកស្ដាំនិយមជ្រុលឬក៏ឆ្វេងនិយមជ្រុលគេហៅថាពួកសំរងស៊ីជ្រុលនិយមពួកជ្រុលនិយមអាហ្នឹងមកក្រុមទៅមកក្រុមទៀតគឺជាក្រុមរបស់កឹមសុខាអាហ្នឹងមកក្រុមទៅគេហៅថាក្រុមកឹមសុខានិយមហើយមានមកក្រុមទៀតនោះនិយមកណ្ដាលនិយមកណ្ដាលហ្នឹងគឺគេកំពុងតែចាប់អារម្មណ៍ជាមួយនឹងគណៈបក GDP គណៈបករបស់យងសង្កម៉ាសូមជម្រាបថាគណៈបករបស់យងសង្កម៉ានេះគឺជាស្នាដៃបង្កើតឡើងដោយលោកកែមលៃលោកកែមលៃក៏ជាស្ថាបនិកមួយរូបគណៈបក GDP ដែរនេះបើសិនជាខ្ញុំស្ដាប់មិនច្រឡំទេតើប្រិមិត្តដឹងដែរអត់ថាលោកកែមលៃគឺពិតប្រាកដជារួមចំណែកស្ថាបនាគណៈបក GDP នេះឡើងតែខ្មែរយើងហៅថាគណៈបកមូលដ្ឋានអញ្ចឹងទៅជាធម្មតាចឹងគេហៅថាគណៈបកមូលដ្ឋានអត់ទៅហៅគណៈបកមូលដ្ឋានគឺសំដៅនឹងឯងបើឈ្មោះគាត់យើងវែងបន្តិចប្រជាធិបតេយ្យមូលដ្ឋានបាទអញ្ចឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានហ្នឹងគឺពួកហ្នឹងគេចាប់អារម្មណ៍ច្រើនឥឡូវយើងចង់ស្ដាប់សូមបងប្អូនស្ដាប់បន្តិចទៅណានេះខាងសំខ្មៅដូចខ្ញុំជម្រាបគណៈបកប្រជាធិបតេយ្យមូលដ្ឋានហ្នឹងបើសិនជាគាត់ទៅបោះឆ្នោតតាខ្លួនគាត់មួយទៅច្បាស់ជាចាញ់ហ្នឹងគេក៏ដឹងចឹងហើយគណៈបកទាំងអស់គេនឹងច្បាស់ជាចាញ់ហ្នឹងតែខ្ញុំថាវាមានតែចាញ់ហើយនឹងចាញ់ដូច្នេះយើងត្រូវតែធ្វើតែ impossible ហើយតែ impossible possible ហ្នឹងមានតែមួយទេគឺខ្ញុំថាយើងត្រូវតែមានតែខ្មែរចូលរួមគ្នាធ្វើជាមួយគ្នាហើយធ្វើហ្នឹងធ្វើកុំឲ្យអូនសែនចាប់ចោលអូខេបើថាយើងប្រកាសថាឥឡូវយើងប្រកាសថាយើងអត់បោះឆ្នោតទេបន្តថ្ងៃចុងក្រោយយើងបដូរព្រាមនៅសោតមកទឹកនឹងយើងបដូរទាំងអស់ព្រាមអស់ទាំងអស់ទាំងអស់បដូរព្រាមមិនទៅទៅបោះឆ្នោតតែគណៈបកមួយបាទពេលនោះហើយដែលហ៊ុនសែនចាប់យើងមកចោលពេលនោះហើយដែលយើងត្រូវឈ្នះទូទៅជា impossible possible អានឹងកាត់ទៅជាជំនាញអន្តរជាតិគេបានធ្វើអស់ហើយឥឡូវអូខេមានបងប្អូនបានឮសម្ដីលោកតាម្នាក់ហ្នឹងណាលោកអ៊ំម្នាក់ហ្នឹងគាត់បានមានប្រសាសន៍ថាឥឡូវនេះលោកសំរងស៊ីបានស្រែកហើយថា
ថាធ្វើពហិការមិនចូលរួមបោះឆ្នោតឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកទាំងអស់កុំទៅបោះឆ្នោតបើសិនជាគ្មានគណៈបក CNLP ចូលរួមទេតែលោកតានេះបាននិយាយថាគាត់មានគំនិតមួយថាបើសិនជាមានការរួមយុគំនិតរួមយោបល់គ្នាឯកភាពគ្នារវាងគណៈបក GDP ហើយនិងលោកសំរងស៊ីអាយ៉ានេះយល់គាត់ហើយដល់ពេលគិតថ្ងៃបោះឆ្នោតនៅសល់តែមួយសប្តាហ៍ឲ្យលោកសំរងស៊ីគាត់ស្រែកភឹងភ្លាមគេហៅថារបတ်នយោបាយមួយព្រឹកភ្លាមឲ្យស្រែកប្រាប់ប្រជាពលរដ្ឋឃោសនាតែមួយអាទិត្យបានថាសូមបងប្អូននាំគ្នាទៅបោះឆ្នោតភ្លុកទឹកភ្លុកដីវិញទៅតែត្រូវបោះឲ្យគណៈបក GDP អេពេលនោះគាត់សង្ឃឹមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាស្លាំងកាំងចាត់ការអីក៏អត់កើតដែរហើយជ័យជំនះវានឹងមានទៅដល់GDP នោះអញ្ចឹងការផ្លាស់ប្ដូរមួយក៏មានមកដល់ដែរហាបងប្អូនបានលើអត់សំដីគាត់និយាយមិនបាញ់ហេនេះគឺជាគំនិតមួយរបស់គាត់ក៏ប៉ុន្តែសម្រាប់អង្គប្រុសប្រាជរបស់យើងយើងគិតថាលោកតាម្នាក់នេះគាត់កំពុងតែស្រមៃហួសអ្វីដែលជាការពិតហេតុអីបានជាយើងនិយាយអញ្ចឹងបងប្អូនត្រូវមើលចំហរបស់ស្ថាបនិកគណៈបក GDP សិនមែនយើងឃើញគោលនយោបាយថ្មីជ្រើងមួយដ៏ល្អមួយរបស់គណៈបក GDP គឺគាត់មិនប្រកាន់និន្នាការនយោបាយទេបើសិនជាគាត់ឈ្នះឆ្នោតគាត់មានចេតនាបង្រួបបង្រួមក្នុងជួររដ្ឋាភិបាលដោយមិនប្រកាន់និន្នាការនយោបាយបុគ្គលនោះនៅក្នុងបកណាក៏ដោយឲ្យតែមានប្រយោជន៍សម្រាប់ប្រជាជាតិគាត់យកមកប្រើទាំងអស់គាត់បើកច្រកគាត់បើកឱកាសឲ្យមកដឹកនាំក្រសួងមន្ទីរដឹកនាំខេត្តអីចឹងទៅឧបមាក៏មិនពិតយើងឃើញអញ្ចឹងក៏ប៉ុន្តែជាទស្សនៈនយោបាយឆ្អឹងខ្នងយើងត្រូវដឹងថាតើ GDP នឹងវាចេញពីណាមកគណៈបកយមសង្កមាគឺវាចេញមកអំពីញើសឈាមរបស់កែមលៃហើយយើងត្រូវដឹងថាមុនកែមលៃស្លាប់កែមលៃហើយនឹងលោកសំរងស៊ីគឺជាសត្រូវនយោបាយងាប់រស់ហ្មងមែនអត់ណាក៏ដឹងអង្គប្រុកប្រាជ្ញរបស់យើងក៏ធ្លាប់លើកបញ្ហានេះញឹកញយដងហើយតើអាចឲ្យគណៈបកមូលដ្ឋានហ្នឹងទៅចាប់ដៃជាមួយសំរងស៊ីបានដែរអត់លោកតាមានប្រសាសន៍តើលោកតាមានគិតដល់ឆ្អឹងខ្នងនយោបាយលោកគ្រាន់តែជាការស្រមៃមួយអាហ្នឹងវាចេតថាបានហើយណាក៏ប៉ុន្តែអង្គប្រុកប្រាជ្ញរបស់យើងតែងតែមិនលេងដូចគាត់ចឹងទេការស្រមៃរបស់អង្គប្រុកប្រាជ្ញរបស់យើងគឺថាតើសម័យអីភាកច្រើនត្រូវច្រើនជាងតែការស្រមៃរបស់គាត់ម្នាក់នេះលោកតាម្នាក់នេះខ្ញុំគិតថាទៅមិនរួចបើនិយាយអំពីស្មារតីច្បាប់បើសិនជាលោកយ៉ាងសង្កមាឬមួយក៏លោកសាមអ៊ីនហ្នឹងហ៊ានតែទៅជួបជាមួយនឹងសំរងស៊ីលើទឹកដីអាមេរិកបើបងសាក់ទីមើលវាមានរឿងអីកើតឡើងពីព្រោះដើម្បីឲ្យវារួមគ្នាបានវាទាល់តែមានការជួបគ្នាសន្ទនាគ្នាផ្លាស់ប្ដូរយោបល់គ្នារវាងថ្នាក់ដឹកនាំរបស់ GDP ហើយនឹងលោកសំរងស៊ីមិនអញ្ចឹងឥឡូវបងប្អូនសាក់លោមើលសាក់គិតលោមើលលើផ្នែកស្មារតីច្បាប់វាមានរឿងអីកើតឡើងវាទៅរួចទេវាទៅអត់រួចទេមែនអត់
លោកសំរងស៊ីក៏គាត់ចង់ដែរតែរឿងនឹងវាខុសច្បាប់បើមិនរលាយខ្សលប៉ GDP ហ្នឹងបើមិនរលាយខ្សលទៀតទេភ្នាល់ពីព្រោះបានទៅចាប់ដៃជាមួយនឹងទាន់ដឹកណែច្បាប់យើងមានចងអាបញ្ហាហ្នឹងណាលោកចុងសង្កមាប្រយ័ត្នណាលោកអាចធ្វើការងារជាមួយនឹងលោកទូតវិបុលក្នុងនាមទូតវិបុលហ្នឹងអាហ្នឹងជាអង្គការក្រៅបញ្ញវាយបើសិនជាទូតវិបុលហ្នឹងឬបុគ្គលណាផ្សេងជាសមាជិកជាន់ខ្ពស់ឬជាន់ទាបណាមួយរបស់អតីត CNRP លោកយ៉ងសង្កបាននឹងត្រូវប្រឈមមុខជាមួយនឹងច្បាប់ធ្វើនយោបាយត្រូវឲ្យចេះច្បាប់អាមសៀសំរងស៊ីនេះក្តីកឹមសខានេះក្តីហេតុតែមើលងាយច្បាប់ស្រុកខ្មែរនឹងហើយទើបវារលាយមែនអត់នេះអាហ្នឹងយើងចង់ឆ្លើយតបដើម្បីជំរាបជូនទៅអស់លោកដែលចង់បង្កើតវប្បធម៌សន្តិនិកមួយផ្ទៃក្នុងខ្មែរប្រឆាំងនៅក្រៅស្រុកគិតឲ្យដល់បញ្ហានេះផងហើយកុំថាគេថាគន់ខ្សែនឹងចាប់មកហាឲ្យតែខ្មែររួមគ្នាយើងខ្លាំងតិចលីគេចោលពីព្រោះវាអត់បានទី1គណៈបកនោះមានតោកត្រូវគេរំលាយហើយទី2សំរាំងស៊ីជាតួអង្គទាន់ដឹករួចទៅទៀតសិតតែប្រឈមមុខជាមួយនឹងច្បាប់ហើយដល់យើងបាក់ស្របច្បាប់បាក់យើងសស្អាតហើយទៅប្រឡាក់ប្រឡោះជាមួយនឹងបាក់ឧទាមបាក់ក្រៅច្បាប់ងាប់បាក់មែនមើលជួយគិតគ្នាបន្តិចមើលហាបងប្អូនទាំងអស់គ្នាអង្គពុកប្រាច់យើងនិយាយអត់មានចេតថាឲ្យទៅរួចពីមាត់ដោយអស់លោកនៅក្រៅស្រុកទេណាអូខេស្ដាប់បន្តកន្លែងនេះមួយទៀតគឺមានចរិតជ្រុលនិយមស្ដាប់បន្តមានសារនយោបាយយ៉ាងម៉េចដែលអាចផ្លាស់ប្ដូរឥរិយាបថនៃការធ្វើនយោបាយរបស់គាត់នឹងដែលអាចដែលដូចលោកឆែមមែនលើកឡើងថាដល់ពេលវេលាដែលខ្មែរគ្រប់និន្នាការនៅក្នុងចង្កោមរាជាធិបតីតែមួយហ្នឹងនិយាយរកគ្នាឲ្យទម្លាក់ចោលទៅអាការចោលប្រកាន់គេតិចតាខុសមតិយោបល់អីតិចតួចអាហ្នឹងជាយួនអានេះជាខ្ញុំយួនអានេះជាខ្ញុំហ៊ុនសែនអានេះជាអេជិនហ៊ុនសែនដើរជាបញ្ចោជាប្រមាថវិប្រហាគេតាមពេញប្រព័ន្ធ Facebook តើលោកមានអាចរកវិធីសាស្ត្រយ៉ាងម៉េចផ្ញើសារទៅដល់លោកសំស៊ីប្រាប់ថាលោកសំស៊ីមេត្តាអំពាវនាវដល់កូនចៅរបស់ខ្លួនថាកុំឲ្យប្រព្រឹត្តនៅអំពើអកតិបែបនេះតទៅទៀតតើលោកមានអាចផ្ញើសារផ្ញើនយោបាយយ៉ាងម៉េចអាចនិយាយយ៉ាងម៉េចទៅកាន់លោកសំស៊ីដែលជាវីរៈបុរសដ៏ឆ្នើមមួយរបស់ប្រជាពលរដ្ឋខ្មែរនោះបាទអានេះគឺវាមានជារឿងពិបាកព្រោះវាជារឿងផ្ទាល់ខ្លួនរបស់គាត់ផងហើយតែគាត់មានកាន់អីបើហើយយើងក៏បានគេឃើញថាក្នុងរយៈពេលប្រហែលកន្លះឆ្នាំកន្លងនេះមានមកឋានដែលគេយកចិត្តទុកដាក់ទៅគូអាចបរំពីរឿងកង្វល់របៀបតែនឹងគឺបានចេញមកនិយាយយ៉ាងខ្លាំងៗតែតាមរយៈទៅដល់ឡាឈើវិញគឺពិសេសជាងនិយាយចំចំគឺមានការដែរលោកជាសក់នៅរបស់ជាសុខហើយចង់ចង់ទៅជុំវិញនឹងហើយមិនដែលគាត់អាចយកមកគាត់ថាបកស្រាយមកបញ្ជុលឲ្យបានសំរុំគឺចាប់ចៃថាខ្ញុំគាត់ជាបុគ្គលវិទ្យាសាស្ត្រយកចិត្តណាស់វិញថាបកស្រាយផ្លែយើងនៅឯកំបន្ត collection របស់ខ្ញុំឯកតារបស់ខ្ញុំមិនស្មានគាត់ទេបាទអូខេគាត់បានធ្វើអំពីការកត់ត្រាមកគាត់ថាយើងធ្វើខ្លួនហើយជាជំនាញតែមិនដែលគាត់ថាយ
จับดาววีประหาสร้างอย่างซีได้เฮ้ยส้มบองโอนสตับสมนัวรบบลุกตุ้ยบีบอลกูกดจังสู้แต่ห้องลิมถ่าในเลือกประปอนเฟซบุ๊กบอกทำไมประชังเด็กไร้สักมีบางกาใบประหาขณียังได้กบกุ๊กเนี่ยคลาตื้อเดียมตามได้ไอ้ลูกซ้ำแข่งซีจังเตอร์มวยปีใบไอ้จังเตอร์ลูกตุ้ยบอกประชังสัวตาให้ตุ้ยมาได้บ้านเชียลูกซ้อมแหวงซีนั้นก็มันโปร่งมันโปร่งระเบียบแก่หายทาสำรอบสำรูลนะก้นชายเดี๋ยวบอกครูนั้นก็เอาเบียเจไปเจ้าคลีนเราตามเฟซบุ๊กไอ้ดูตาเจมส์สอกตาไอ้จังตื่นนะโอเคให้มากรมที่จังตื่นมีกรมใส่ใส่ระยิ่งระยัยหัวหายจังได้ตื่นต่อตั้งคณีใบบักคณีจังให้ไอ้ก็ลูกซ้ำหนังซีมันลูกได้มาทั่วอันตรากุมไอ้ลูกหงลิ้นนั้นก็กับบ้านชลอยมาวิ่งสังขัยมาวิ่งก็บ้านชลอยท้าลูกซ้ำหนังซีมีนกับหกมันเข้าหัวไว้ปีลูกเจมส์ซอกบ้านติดตีนวีประหาแต่ลูกซ้ำหนังซีเตท้าลูกซ้ำหนังซีนั้นกลายเป็นได้หรือเลี้ยกินอ่ะปะไปช่างเตอหักดูจีสอกอังเกยมันพร้อมทัวกาไอตอนเปรียเฉียงมวยนั่งสะกมอันตรายจีดมวยปีใบไอ้จังเตานั่งมวยนั่งหงลิ้มก็ไอกระเพียบต่อตามกาเลือกล้านหรือบ่เจมสกได้ที่ปีลูกหงลิ้มนี่ก็บ้านรุมลึกถ่าวิปีบ้านนะลูกซ้อมแดงซีนี่คือเชี่ยจะรักบกุลหรือบกอดคือมันสนับเนี่ยนาทีฮ่าฮ่าใครเย้ดูอังตรงปลายยังเลิกอ่อนสมัยแต่ห้องลิ้มก่อนเลิกเป็นนี่ก็จับตามต่อตัวสควอลท่าซ้อมแรงซีชีมนุกอัตนาวมาชีมนุกประกาศขนมปักมันตอนบานกันน้ำไหลจีนอยู่รำไตรพ้องก็ใส่ขนมปักก็สนับเนี่ยนาทีเอาไว้แต่ซ้อมแรงซีนักเขินคือเถื่อมาเตะยกบอลหรือบอลกรงกลางนี่มาเตะยกบอลหรือบอลแนดดอตีในจุ่มวิ่งลุนกอดจุดถนัดนากระดอยกอดซ้ำอย่างซีอัศดับได้ตัวยางลูกฮองลิมเหมือนนั่งกอดบ้านเลือกลานได้อันปีชั่วโมงหรือบอลลูกแกมเลยก็ถ้าก่อนมันเข้าไอ้แต่ลูกแกมเลยบ้านเลือกการเป็นลูกแกมเลยเนรู้ได้ฮองลิมพวกแกมเลยบ้านเลือกถ้าลูกซ้ำอย่างซีนั่นคือเจียจนประกา
បើបានធ្វើនយោបាយរដ្ឋមន្ត្រីច្បាស់ជាផ្ដាច់ការជាងលោកហ៊ុនសែន100ដងនេះគឺជាសម្ដីរបស់លោកកែមលែងហើយក៏ត្រូវបានហុងលីមនេះគេរំលឹកឡើងឆ្លើយតបទៅជាមួយនឹងសំណួររបស់លោកទូវិបុលបានន័យថាមិនកើតទេមិនងាយទេសូម្បីតែគាត់ហុងលីមហ្នឹងក៏ធ្លាប់បានទៅពិភាក្សាជាមួយនឹងលោកសំទាំងស៊ីដែរក៏ប្រតែលោកសំស៊ីអត់ស្ដាប់ទេតែគាត់ថាធ្វើអីធ្វើនឹងហ่ะអូខេឃើញទេអានេះវាគឺជាសញ្ញាមួយនៃការបាច់បាក់មួយក្នុងថ្ងៃនេះសម្ដីរបស់ហុងលីមហាក់ដូចជាមានអាកប្បកិរិយាអោនលំទោនមករកគណៈបក GDP នឹងតាម